បងនឹងតិចទាំងអស់ហើយ ឡូសួស្តីបងប្អូនបាទនេះកំពុងតែធ្វើការដោះដូរប្ល5ទឹកក100នេះផលិតផលស៊ីនណាបោះប៊ុំឧបលស៊ីនលឺស្អាតណាតែឥឡូវយើងដូរដាក់ប្រភេទក125 RCS វិញមានដៃ2ចន់ដាន125ណាដល់កនេះធំគេហើយជាងជំនាញកំពុងតែធ្វើការដោះឧបលដូរ នេះក100បោះបូមផលិតផលស៊ីននៅលឺនៅស្អាតទេតែយើងដូរចេញព្រោះវាអត់នេះមេដែកយើងដាក់អាពួកអណ្ដាត125មេដែក3ទឹកអានេះចាំមើលលទ្ធផលនោះមើលស្អាតប៉ុណ្ណាមើលអានេះយើងដោះចេញដែរអានេះ125ទេតែមេដែកមួយជាន់កោះមើលហ្នឹងបងប្អូនបាទអានេះក100 អាក125មេដែក2ជាន់ដូចម៉ូតតែមួយឯងប៉ុន្តែគាត់ថានេះមេដែកមួយជាន់បង CA 20តម្លៃប្រហែលនេះ នេះបងប្អូននេះដូចគ្នាទេតាមពិតអានេះចង់ធំជាងហ្នឹងមេដែកតែគ្រាន់តែថាអានេះមេដែកតអានេះក100ហើយអានេះអត់តទេបាទមូលថ្លាញ់មក លើកចង់បាច់លើកអត់ចង់ធ្លាស់ស្កេះបាស់លើកមិននឹងយើងមើលក125នេះហើយនឹងក125ម៉ាក់តែមួយម៉ូតតែមួយបងប្អូនកដាស់អត់ទេកដាស់អានេះរឹងជាងហើយយើងមើលគូតហើយនឹងឆ្អឹងវាអានេះឆ្អឹងធំជាងបន្តិចគូតវាប៉ុនគ្នាប៉ុន្តែអានេះគេខ្ពស់ជាងឃើញចាក់ស្ដែងណា អានេះចាញ់3ជាន់ហើយនេះឥឡូវកំពុងរទិញ3ជាន់មកម្ដងទៀតមើលតាមមិនវិញ។